ក្រុមគ្រួសារក
ូនចៅញាតិមិត្តនៅក្នុងលោកនេះហើយគាត់ទៅកើតនៅភពថ្មីតាមយថាកម្មរបស់គាត់មានន័យថាតាមបុណ្យតាមកុសលដែលគាត់បានសាងកុសលដល់ខ្លួនគាត់កាលដែលគាត់នៅរស់នោះហើយបើសិនជាបុណ្យនោះមិនច្រើនមិនគ្រប់គ្រាន់អាចធ្វើឲ្យគាត់កើតទៅក្នុងទីទុកទីមិនអមានប្រែជាដើមចឹងហើយយើងដែលជាកូនជាចៅជាញាតិមិត្តទាំងអស់ដែលរស់នៅគឺខំប្រឹងធ្វើបុណ្យធ្វើកុសលផ្សេងផ្សេងមិនចំពោះតែបុណ្យកាន់បុណ្យភ្ជុំបុណ្យនឹងទេបុណ្យណាក៏ដោយញាតិញោមធ្វើរួចហើយគឺតែងតែប្រមូលយកបុណ្យយកប្រសើរអតិជូនទៅដល់ព្រលឹងវិញ្ញាណខន្ធរបស់អស់លោកទាំងអស់នោះហើយដូច្នេះដើម្បីបានទៅដល់អស់លោកទាំងអស់នោះញាតិញោមពុទ្ធបរិស័ទត្រូវធ្វើប្រកបទៅដោយអង្គ3នៃការធ្វើបុណ្យនោះទី1សង្ឃាមិសុបតតិតាគឺយកតៃអទានដែលញោមមានទាំងប៉ុន្មានជាតៃអទានប្រកបទៅដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌ដោយការរស់ស៊ីដោយសមាជីវោប្រកបទៅដោយធម៌ប្រកបទៅដោយវិន័យប្រកបទៅដោយច្បាប់នៅក្នុងទីនោះមកធ្វើទានចំពោះអ្នកមានសិលអ្នកណាក៏ដោយឲ្យតែមានសិលមានសិល5សិល8នៅសិល4ចំពោះព្រះសង្ឃគឺញាតិញោមយកមកបូជាយកមកប្រគេនយកមកធ្វើទានចំពោះព្រះសង្ឃនឹងហៅថាសង្ឃាមិសុបតតិតាគឺមានព្រះសង្ឃជាប្រធានមានតៃអទានចំពោះមកព្រះសង្ឃហើយញោមបាញ់តម្រង់ធ្វើទានអតិថិសាជូនទៅដល់ព្រលឹងវិញ្ញាណខន្ធរបស់អស់លោកទាំងនោះមេត្តាឈ្មោះអីបីតាឈ្មោះអីជីដូនជីតាឈ្មោះអីញាតិការបស់ញោមឈ្មោះអីដូច្នេះហើយប្រសងក្តីអាចារ្យក្តីតែងតែប្រកោប្រកាសឲ្យញាតិញោមស្ងៀមស្ងាត់ដើម្បីនឹងស្ដាប់ប្រសងដើម្បីនឹងស្ដាប់អាចារ្យដើម្បីនឹងតម្រង់ចិត្តយកបត់យកកសលរបស់ញោមដាក់នៅក្នុងអារម្មណ៍ឲ្យឃើញតែបន់ឲ្យឃើញតែកសលឲ្យឃើញតែទានរបស់ញោមឲ្យឃើញតែអ្នកមានគុណរបស់ញោមនៅក្នុងផ្នែករបស់ញោមនៅក្នុងចិត្តរបស់ញោមដូចជារូបថតរបស់គាត់ជាប់នៅក្នុងផ្នែករបស់ញោមដូច្នោះដែរហើយដូច្នេះសំខាន់ណាស់នៅក្នុងការតែញាតិញោមឧទ្ទិសកសលជូនទៅដល់បព្វកាយជូនរបស់ញោមហ្នឹងហើយទី2គឺអូទិសេណចាញាតិញោមតាំងចិត្តអូទិសនឹងគឺតាំងចិត្តនឹកទៅដល់បុណ្យកុសលរបស់ញាតិញោមគ្រប់យ៉ាងហ្នឹងជាពិសេសគឺចង្ហាន់ដែលបានរៀបត្រានៅលើតុប្រគេនចំពោះព្រះសង្ឃហ្នឹងឃើញតែរបស់ហ្នឹងតែញាតិញោមបានរៀបចំចាត់ចែងយ៉ាងល្អិតល្អន់យ៉ាងស្អាតយ៉ាងអនាម័យការធ្វើយ៉ាងនេះកើតមិនមែនស្រួលទេពិបាកណាស់ហើយដូច្នេះការបញ្ញោមធ្វើហើយវាតាំងចិត្តរីករាយនៅក្នុងតៃអទានរបស់ញោមហ្នឹងហើយនឹងតាំងចិត្តនឹកទៅដល់ព្រលឹងវិញ្ញាណខន្ធនៃបព្វការីជួនរបស់ញោមហ្នឹង
បបនរបស់យោមដែលកំពុងធ្វើបបការីជួនរបស់យោមដែលមានស្លាប់ទៅហើយនឹងនៅជាមួយគ្នានៅក្នុងចិត្តនៅក្នុងអារម្មណ៍នៅក្នុងភ្នែករបស់យោមមិនឃើញតែគាត់បានយើងអាចឧទ្ទិសជូនទៅដល់គាត់បានពីព្រោះអីបើយិនយោមមិនមានតៃអទានមិនមានបនកសលក្នុងចិត្តក្នុងអារម្មណ៍របស់យោមទេមិនមានអ្នកមានគុណនៅក្នុងចិត្តក្នុងអារម្មណ៍របស់យោមទេនៅក្នុងពេលដែលឧទ្ទិសនឹងគឺយោមតែងតែគិតទៅរឿងរ៉ាវផ្សេងផ្សេងមិនបានយកបនយកកសលនឹងដាក់នៅជាមួយខ្លួនទេទោះបីជាយោមបានធ្វើឲ្យកដាល់ក៏ប៉ុន្តែធ្វើឲ្យហើយវាចេញបាត់ទៅពីចិត្តពីអារម្មណ៍របស់យើងនឹងចឹងហើយនៅក្នុងពេលឧទ្ទិសគឺយោមដៃខាត្រូវតែតាំងចិត្តឧទ្ទិសដោយមានតៃអទានបនរបស់យោមហើយនឹងព្រលឹងវិញ្ញាណខណ្ឌនៃបបការីជួនរបស់យោមនៅក្នុងចិត្តនៅក្នុងអារម្មណ៍របស់យោមគ្រប់គ្រប់គ្នាហើយទី3អនុមោទនេនចៈកាលបើយោមមានតៃអទានតម្កល់បូជាធ្វើទានចំពោះព្រះសង្ឃកាលបើយោមតាំងចិត្តយកតៃអទាននឹងមានអ្នកមានគុណនៅក្នុងចិត្តនៅក្នុងអារម្មណ៍របស់យោមហើយទិសទៅតាមរយៈចិត្តរបស់យោមហើយអ្នកដែលស្លាប់ទៅមានខពិបាតិកៈវន្តប្រែតប្រតតោវិជីវិតប្រែតដែលជាមតនិកប្រែតប្រែតទាំង3ពួកហ្នឹងអាចដឹងអាចឮអាចទទួលនៅកសលផលបុណ្យអំពីយត្តញោមពុទ្ធបរិស័ទទាំងអស់គ្នាថាថ្ងៃនេះកូនរបស់អញថ្ងៃនេះចៅរបស់អញថ្ងៃនេះញាតិរបស់អញថ្ងៃនេះមិត្តរបស់អញបានធ្វើបុណ្យនេះឧទ្ទិសជូនមកដល់អញហើយគាត់នឹងបានទទួលកសលផលបុណ្យហ្នឹងដោយអំណាចនៃបុណ្យកសលដែលយើងបានឧទ្ទិសហ្នឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទ្រង់បានប្រៀបធៀបដូចជាសមុទ្រសមុទ្រគឺជាទីទឹកដែលទៀបជាងគេទាំងអស់នៅក្នុងលោកហ្នឹងកម្រិតនៃទឹកសមុទ្រទៀបជាងទឹកទន្លេទៀបជាងទឹកបឹងទៀបជាងទឹកស្ទឹងអញ្ចឹងទឹកបឹងទឹកស្ទឹងទឹកទន្លេតែនៅរាយប៉ាយនៅក្នុងភូមិនៅក្នុងស្រុកនៅក្នុងខេត្តនៅក្នុងតំបន់ណាមួយនោះវាខ្ពស់ជាងទឹកសមុទ្រអញ្ចឹងទឹកបឹងទឹកទន្លេទឹកស្ទឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងប្រៀបបីដូចជាតៃអទានរបស់ញោមតែញោមបានកំពុងធ្វើនឹងនៅក្នុងទីខ្ពស់រីឯទឹកសមុទ្រលោកប្រៀបបីដូចជាប្រែទាំង3ពួកនៅក្នុងទីទាបកាលណាបើមានតឹងមានទន្លេមានបឹងមានបួរមានប្រែកឯជាដើមប្រែកនឹងឯងតាំងនឹងឯងទលេនឹងឯងអូនឹងឯងតែងតហោចូលទៅក្នុងទឹកសមុទ្រជាទីបំផុតដោយជាញាតញោមសពថ្ងៃញាតញោមប្រើកដាស់ញាតញោមប្រើផ្លាស្ទិកញាតញោមប្រើមហូបអាហារញាតញោមប្រើអ្វីអ្វីដែលញោមមិនបានចោលនៅក្នុងធុងសំរាមពិតប្រាកដចោលតែពីទៅពីពេលណាភ្លៀងហូរទៅទៅចូលទឹកស្ទឹងទៅចូលទឹកបឹងទៅចូលទឹកទន្លេទាំងបាំងទន្លេនឹងឯងវាហូរទៅទីបំផុតគឺចូលសមុទ្រនឹងឯងអញ្ចឹងហើយនៅសមុទ្រនោះគឺថាទទួលរងនៅការភាពប្រខ្វក់ដោយសារតែសម្រាមដែលញាតញោមប្រើនឹងឯង
រីឯបុណ្យកុសលដែលញាតិញោមបានធ្វើអំពើល្អហ្នឹងគឺហូរទៅសមុទ្របើបុណ្យកុសលនឹងច្រើនក៏ហូរទៅសមុទ្រនឹងក៏ច្រើនសមុទ្រនឹងប្រៀបបីដូចជាកន្លែងទៀបដូចជាប្រែទាំង3ពួកនឹងឯងប្រែអ្នកទទួលយល់បានយកបុណ្យយកកុសលអំពីញាតិញោមពុទ្ធបរិស័ទគាត់នឹងបានរួចផុតរួចទុក្ខរួចទោសដែលគាត់មាននៅក្នុងពេលនោះឯងហើយដូច្នេះញាតិញោមពុទ្ធបរិស័ទតាមទ្រឹស្ដីនៃពុទ្ធសាសនាលោកថាសុខសតិតាមេធាវីសុខังសោអធិកយតិអ្នកមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកឯទៀតហើយរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញញាតិញោមពុទ្ធបរិស័ទមិនចាំបាច់រៀនច្រើនពូពូប្រមាណរហូតទៅដល់ដុកទ័រទេទ្រឹស្ដីនៃព្រះសម្មាសម្ពុទ្ធអ្នកដែលមានប្រាជ្ញាគឺអ្នកឲ្យសេចក្តីសុខដល់អ្នកដទៃទោះបីដុកទ័រក៏ឲ្យសេចក្តីសុខដល់អ្នកដទៃសាស្ត្រាចារ្យក៏ឲ្យសេចក្តីសុខដល់អ្នកដទៃយើងដែលមិនមានសញ្ញាបត្រនឹងក៏ឲ្យសេចក្តីសុខទៅដល់អ្នកដទៃនេះគឺជាន័យសង្ខេបនៃមនុស្សយើងគ្រប់គ្នាទៅទៅវិញកាលដែលអ្នកណាមួយមិនបានឲ្យសេចក្តីសុខដល់អ្នកដទៃអ្នកនោះមិនឈ្មោះហៅថាជាអ្នកមានប្រាជ្ញាទេពីព្រោះអីពីព្រោះឲ្យសេចក្តីទុក្ខដល់អ្នកដទៃគឺនឹងបានទុក្ខគឺនឹងបានទុក្ខហើយទុក្ខទោសនោះនឹងត្រឡប់មករកខ្លួនឯងវិញនេះគឺជាច្បាប់ធម្មជាតិណាញោមបើយើងធ្វើទុក្ខដល់អ្នកដទៃសេចក្តីទុក្ខនឹងត្រឡប់មករកខ្លួនយើងវិញបើយើងធ្វើសុខឲ្យអ្នកដទៃសេចក្តីសុខនឹងត្រឡប់មករកខ្លួនវិញមិនមែនព្រះលោកឲ្យឬក៏ណាណាឲ្យទេគឺកម្មហេតុផលសេចក្តីពិតនៅក្នុងលោកនឹងវាឲ្យខ្លួនឯងធ្វើអីបាននឹងញោមអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលខំប្រឹងធ្វើទានធ្វើក៏ស្រលធ្វើភាវនាទាំងអស់ដើម្បីសេចក្តីសុខអ្នកដទៃគឺអតិកសោជូនដល់បុព្វការីជួននឹងនឹងហើយគឺជាអ្នកមានប្រាជ្ញានឹងហើយគឺជាអ្នកធ្វើនៅសេចក្តីសុខឲ្យអ្នកដទៃនឹងបានសេចក្តីសុខនោះមកខ្លួនឯងវិញទុយទៅវិញញោមហ៎បើសិនជាញោមណាមួយអ្នកណាមួយមិនបានធ្វើសេចក្តីសុខឲ្យអ្នកដទៃទេជាមនុស្សអាត្មានិយមគិតតែខ្លួនឯងគិតតែប្រយោជន៍ខ្លួនឯងប្រពន្ធមិនគិតកូនមិនគិតញាតិមិត្តមិនគិតបងប្អូនមិនគិតអ្នកដទៃមិនគិតនៅក្នុងសង្គមហ្នឹងគឺថាมันបានសុខទេញោមណាมันបានសុខទេគឺគ្មានអ្វីអ្វីគ្រប់យ៉ាងទាំងអស់នៅក្នុងសង្គមហ្នឹងដែលរស់នៅតែឯងទេទោះបីជាដើមឈើក៏វាត្រូវការអាកាសធាតុល្អដែរទោះបីជាដើមឈើក៏វាត្រូវការជីដែរទោះបីជាដើមឈើក៏វាត្រូវការមនុស្សត្រូវការសត្វថែរក្សាការពារស្រឡាញ់វាដែរដូច្នេះមនុស្សយើងក៏ដូច្នោះដែរចឹងហើយបានជានៅក្នុងបរាភវៈសូត្រដែលព្រះសម្មាសម្ពុទ្ធ ploy ចំពោះទេវតាលោកមានពុទ្ធិកាថាបាហុតវត្តោពោឯសោសហេរញ្ញោសាភោចណូអេកោភុញចតេសាទុលីតាំងបរាភវៈតោមុខំបរោះអ្នកមានទ្រព្យធនធានច្រើនមានប្រាក់ចម្រើននិងគ្រឿងអាហារលបលាក់របស់មិនឆ្ងាញ់ពិសាស៊ីម្នាក់ឯងជាប្រធានវិនិច្ឆ័យនៅក្នុងន័យនឹងបញ្ជាក់ថាទ
ទោះបីជាញាតិញោមខំប្រឹងរកទ្រព្យសម្បត្តិបានខ្លាយទៅជាអ្នកមានបានចាយមិនអស់ចាយយ៉ាងណាក៏មិនអស់ក៏ញាតិញោមមិនបានសុខមិនបានចម្រើនដែរកាលណាបើញាតិញោមមិនចែកមិនធ្វើទានឲ្យអ្នកដតីណាញោមអ្នកដតីក្រីក្រអ្នកដតីដែលមិនក្រីក្រក៏ដោយក៏ប៉ុន្តែវាត្រូវការប្រស័យតាក់ទងគ្នាទៅវិញទៅមកនៅក្នុងសង្គមកាលណាបញ្ញោមមិនបានឲ្យអ្នកដតីទោះបីតិចក្តីច្រើនក្តីគឺមិនបានសុខទេណាញោមអត់បានសុខទេហើយអ្នកណាអ្នកមិនឲ្យសុខដល់ញោមហ្នឹងបោះញោមសោះហ្នឹងហេតុអីក៏មិនឲ្យសុខដល់ញោមថាមិនមែនពីណាអ្នកមិនឲ្យទេញោមណាគឺខ្លួនឯងនឹងឯងដែលជាអ្នកធ្វើបានមកខ្លួនឯងហើយហេតុអីទោះបីញោមមានទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយក៏ទ្រព្យសម្បត្តិបានមកពីអ្នកដតីដែរណាញោមឥឡូវញោមធ្វើយ៉ាងម៉េចដើម្បីកុំឲ្យតាក់តងអ្នកដតីមានទ្រព្យសម្បត្តិនោះញោមធ្វើយ៉ាងម៉េចបើក្រុមហ៊ុនក៏ត្រូវការអ្នកដតីណាបើរោងចក្រក៏ត្រូវការអ្នកដតីបើវត្តអារាមក៏ត្រូវការអ្នកដតីបើអង្គការសមាគមក៏ត្រូវការអ្នកដតីណែឥឡូវលើញោមរលលុយយកកាក់យ៉ាងម៉េចដើម្បីខ្វះអ្នកដតីមានតែឯងតែម្នាក់ឯងខ្លួនហ្នឹងណាដូចជាវិលគេតអញ្ចឹងក៏មានអ្នកធ្វើការឲ្យគាត់ហ្នឹងជួយវិញភពលោកមែនទេដែរណែយោហើយចុះបើញោមមិនគិតអ្នកដតីតែញោមរស់យ៉ាងម៉េចបានលុយមកពីណាណែញោមអញ្ចឹងវាទៅជាវិនាសខ្លួនឯងបើយើងមិនគិតដល់អ្នកដតីមិនស្រឡាញ់អ្នកដតីមិនយកអ្នកដតីដូចជាគ្រួសាររបស់ខ្លួនឯងអញ្ចឹងណែញោមអចឹងហើយទ្រឹស្ដីនៃព្រះសម្មាសម្ពុទ្ធគឺជាទ្រឹស្ដីជាក់ស្ដែងពិតប្រាកដណាស់នៅក្នុងទីណាក៏យើងឃើញទ្រឹស្ដីនៃព្រះពុទ្ធដែរខ្វះទ្រឹស្ដីនៃព្រះពុទ្ធខ្វះធម៌ហ្នឹងគឺយើងមិនបានសុខមិនបានចម្រើនណាញោមមិនមានសុខមិនមានសន្តិភាពពិតប្រាកដមានទុក្ខមានតភ័យនៅក្នុងខ្លួនយើងហ្នឹងនៅក្នុងសង្គមយើងហ្នឹងចឹងហើយទ្រឹស្ដីព្រះសម្មាសម្ពុទ្ធដែលញាតិញោមជឿញាតិញោមប្រតិបត្តិញាតិញោមបានគោរពតាមជីដូនជីតាតាមប្រពៃណីយ៉ាងណាក៏ដោយញោមមិនដឹងញោមមិនយល់ប៉ុន្តែបើញោមសិក្សាឲ្យជ្រៅទៅគឺថាមានអ្វីតែក្រៅពីទ្រឹស្ដីនៃព្រះសម្មាសម្ពុទ្ធនឹងទេនៅក្នុងខ្លួនយើងនៅក្នុងចិត្តយើងនៅក្នុងរូបយើងនៅក្នុងកាយវិការរបស់យើងនៅក្នុងជីវិតរបស់យើងក្រៅខ្លួនយើងក៏ទ្រឹស្ដីព្រះពុទ្ធនៅក្នុងដែរណាញោមដូច្នេះហើយបានជាអង្ការថាវាជាជាគេទទួលយកនៅព្រះពុទ្ធសាសនាថាជាសាសនាមួយដ៏ចំណាស់ហើយមានហេតុមានផលអាចធ្វើឲ្យពិភពលោកមានសុខមានសន្តិភាពពិតប្រាកដដូច្នេះយើងជាអ្នកកាន់ព្រះពុទ្ធសាសនាគួរមានមោទនភាពដែលជាអ្នកកើតមកក្នុងត្រកូលអ្នកកាន់ព្រះពុទ្ធសាសនាហើយមានទឹកមានសេរីភាពដើម្បីគោរពប្រតិបត្តិព្រះពុទ្ធសាសនាដើម្បីសេចក្តីសុខសេចក្តីចម្រើនដល់ខ្លួនយើងគ្រួសារយើងសង្គមយើងនិងប្រទេសយើងទាំងមូលប៉ុន្តែជាអកុសលដោយសារតែស្រុកខ្មែរយើងសម្បូរដោយសង្គ្រាមញោមសម្បូរដោយសង្គ្រាមបាត់បែនពីរបបមួយទៅរបបមួយធ្វើឲ្យមិនឃើញថាពន្លឺនៃព្រះពុទ្ធសាសនានឹងឲ្យខ្មែររបស់យើងបានសុខបានចម្រើនណាញោមអញ្ចឹងហើយត្រូវស្ដីនៃព្រះពុទ្ធសាសនាត្រូវផ្សារភ្ជាប់ទៅនឹងសង្គមបើសង្គមបោះចោលនៅត្រូវស្ដីនៃព្រះពុទ្ធសាសនាត្រូវស្ដីព្រះពុទ្ធសាសនានឹងមិនមានតម្លៃនៅក្នុងសង្គមនឹងទេណាញោមណាក៏ប៉ុន្តែអ្នកដែលមិនឲ្យតម្លៃ
ឲ្យនៅសេចក្តីទុក្ខទុក្ខដល់អ្នកដែលល្អអញ្ញោមហើយអ្នកដែលមិនឲ្យតម្លៃដល់អំពើអាក្រក់បាបកម្មនឹងគឺថានៅតែមើលឃើញថាអ្នកនឹងធ្វើមិនត្រូវហើយមិនត្រូវមិនមកពីតែកម្មរបស់យើងទេគឺមកពីអ្នកអនុវត្តអ្នកប្រតិបត្តិអ្នកយកទៅសពស្ាយអ្នកគ្រប់គ្រងអ្នកដឹកនាំយើងនឹងឯងអញ្ចឹងហើយសូមញាតិយើងពុទ្ធបរិស័ទជ្រាបថាទ្រឹស្ដីនៃព្រះពុទ្ធសាសនាទៅបីក្នុងសង្គមណាក៏ដោយត្រូវការជានិច្ចបើសង្គមត្រូវការព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាជាពលិយឲ្យយើងទាំងអស់គ្នាមើលឃើញថាមានតម្លៃពិតប្រាកដណាញោមណាដូចជានៅសហរដ្ឋអាមេរិកជាដើមយើងមើលទៅឃើញអាទ្រឹស្ដីពុទ្ធសាសនានៅពេញសហរដ្ឋអាមេរិកហ្នឹងពួកគេតម្លាញ់គ្រប់ជនជាតិទាំងអស់ណាញោមណាគេឲ្យសេចក្តីសុខដល់មនុស្សទូទៅទាំងខ្មែរទាំងជួនទាំងចិនទាំងជួនជាតិផ្សេងផ្សេងទាំងអស់នេះគឺជាការឲ្យសេចក្តីសុខតាមរយៈនៃការឲ្យទានដូចជាហ្វូស្តាមដូចជាមេឌីខេតដូចជាមេឌីខែជាដើមណាញោមណាហើយយើងមើលទៅឃើញនៅពេញសហរដ្ឋអាមេរិកទាំងឯងពុទ្ធសាសនាណាញោមណាអញ្ចឹងសូមអនុមោទនាជ្រះថ្លាចំពោះបុណ្យកុសលយាទយោពុទ្ធបរិស័ទគ្រប់គ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាធ្វើបុណ្យអស់រយៈកាល11ថ្ងៃថ្ងៃនេះសូមប្រមូលបុណ្យកុសលគ្រប់យ៉ាងអតិសកុសលជូនទៅដល់បព្វការីជូនមានមេត្តាបៃតាចិត្តនិតាយតិកាទាំង7សំដានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយក៏សូមអស់លោកទាំងអស់បានដងបានលឺបានទទួលនៅកុសលផលបុណ្យ7កូន7ចៅ7បងប្អូនញាតិមិត្តជិតឆ្ងាយនៅក្នុងឱកាសនេះបានទទួលហើយសូមរួចផុតពីទុក្ខគ្រប់បែបយ៉ាងបានកើតក្នុងសុគតិភពកុំឲ្យខានឡើយបានសុខបានចម្រើនហើយក៏សូមមកកាន់តែសុខកាន់តែចម្រើនតទៅយ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ព្រមទាំងបងប្អូនកូនចៅញាតិមិត្តជិតឆ្ងាយបានប្រកបនូវពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញាតិញោមប្រាថ្នាសម្បត្តិមួយណាតែសូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយ